ស្រីអ្នកនរគ្នាហើយនេះខ្ញុំចង់មកបរៀនអ្នកនរគ្នាពីរបៀបបង្កើតចម្រៀងតាមរយៈ Sono អញ្ចឹងយើងអាចចូលជ្រោមមកហើយយើងវាយពាក្យថា sono.com ចេញមកហើយ enter អញ្ចឹងនៅពេលយើងចូលមកដំបូងគឺបើអ្នកថ្មីដំបូងគឺវាឲ្យយើង login ហើយយើងអត់អីទេយើងគាត់ sign in with Google មកវានឹងចូលដល់ Sono នឹងអាចប្រើបានអត់អីពិបាកយើងសំញាំអ៊ីច្រើនទេតទៅពីចូល Sono មកហើយអ្នកដែលចូលដំបូងគឺវា free យើងអាចប្រើ free នឹងបានប៉ុន្តែដូចខ្ញុំនេះខ្ញុំមាន Pro ប្រើ Pro ប៉ុន្តែ free ក៏អាចប្រើបានដែរវាអាចបង្កើតចម្រៀងបានដែរអញ្ចឹងយើងចូលមក create នៅ home ហ្នឹងក៏យើងអាចបង្កើតបានដែរយើងគ្រាន់តែវាយទៅពាក្យដែលយើងចង់ឲ្យវាបង្កើតពីយើងគាត់រៀបរាប់មកឧបមាថាយើងមានគំនិតខ្លួនឯងណាយើងអាចរៀបរាប់ពីហេតុការណ៍ព្រឹត្តិការណ៍ដែលយើងចង់ឲ្យសរសេរពីចម្រៀងហ្នឹងក៏បានដែរតែបើយើងអត់មានទេយើងចូល create កន្លែងនេះ lyric គឺអត្ថបទចម្រៀងហ្នឹងគឺហៅថា lyric ខាងក្រោម style គឺជាចង្វាក់ភ្លេងយើងយករបៀបម៉េចមាន score មានខ្លុយមានអីចឹងទៅហើយទៅបន្ទាប់មក more option យើងអាចរើសបានតែបើអ្នក free គឺអាចសេរីបានទេបន្ទាប់មក title ដាក់ក៏បានអត់ដាក់ក៏បានសេចចិត្តយើងអញ្ចឹងបើយើងអត់មានគំនិតក្នុងការបង្កើត lyric ទេយើងអត់ចេះសរសេរទេអត់ចេះនិពន្ធទេយើងអាចពឹងឲ្យ ChatGPT និពន្ធឲ្យបានយើងចូល ChatGPT មក ChatGPT ដូចគ្នាបើយើងអត់មាន account ទេយើងអាចបង្កើត account with Google មកគឺវាបើកឲ្យហើយតមកយើងសេ ChatGPT please give me 10 title song តែប៉ុណ្ណឹងមកវានឹងបង្កើតបទចម្រៀងចំនួន10ចានេះចំណងជើងឯណាចំណងជើងចំនួន10ឲ្យយើងអញ្ចឹងយើងមើលទៅក្នុង10ហ្នឹងយើងឆ្លាញ់មួយណាឧបមាថាខ្ញុំចង់បាននេះចុះ when the sky forgot earth តាមឲ្យយើងផ្សេងខាងក្រោមតមកទៀតមកយើងផ្សេងមកខ្ញុំថា please write lyrics for title song យើងដាក់ចូលគេបិទវាមកតមក for Sono តមកវានឹងរាយសរសេរ lyric ចំណងជើងនឹងឲ្យយើងហើយនេះបានមកហើយ style ក៏វាដាក់ឲ្យមកដែរយើងមិនបាច់បាក់ទេអញ្ចឹងយើងគ្រាន់តែ copy lyric នឹងទៅហើយដាក់ចូលក្នុង Sono ដាក់ចូលក្នុង lyric របស់ Sono បន្ទាប់មក style យើងយក style ដែល ChatGPT សេឲ្យហ្នឹងមកដាក់ក្នុង style របស់ Sono ដាក់ចឹងហើយតមក more option ហ្នឹងបើអ្នក free មិនចាច់ទេវាឲ្យយើងរើសទេដូចស្រីប្រុសក៏យើងរើសបានដែរតែសម្រាប់អ្នក pro ទេបានរើសបានតែបើជាទូទៅខ្ញុំអត់រើសទេវាឲ្យវាចេញចៃដន្យមកត្រូវប្រុសត្រូវស្រីហើយតមកយើងយក title មក title មកហើយទៅចុច create ពេល create មកវានឹងចេញ2បទគឺជាទូទៅក្នុងបទចម្រៀងមួយហ្នឹងគឺវាបង្កើតបានជា2បទពេលវាបង្កើតហើយយើងស្ដាប់ទៅមួយណាព្រោះយើងយកមួយហ្នឹងទៅតែដូចគ្នាទេគាត់ថាវាខុសចង្វាក់ខុសច្រៀងបណ្ដៃចម្រៀង lyric គឺវាច្រៀងចេញពី lyric ដែលយើងសេដូចគ្នាគាត់ខុសតែទម្រង់ play ហើយទម្រង់ស្រែកតែប៉ុណ្្នឹងទេអញ្ចឹងខ្ញុំសូម scope សិនចាំមកវែងពេកចាំអានេះបង្កើតហើយចាំខ្ញុំតទៀតនេះក្រោយពីចាំអស់មកធំមកយើងអាចយើងលើកកើតយើងឲ្យយើងហើយចឹងយើងចាក់សាកមើល
The sky forgot our names. We carved our dreams into the evening air, believing every promise would stay there. The stars were dancing just above our heads. Now they're only words we never said. You held my hand like time would never end. Two broken hearts pretending they could mend. But seasons change without a warning sign, and somehow you stopped being mine. The colors faded one by one, like sunsets hiding from the sun. I searched the silence for your voice, but love had made another choice. When the sky forgot us, the stars មកមិនដែរអញ្ចឹងបើញមកយើងបានហើយពេលយើងចង់ download ទុកក្នុងកុំព្យូទ័ររបស់យើងគាត់ចូល Tray 3នេះមកតាមមកចុច download ហើយចុចយក MC ក៏បាន Wave ក៏បានតែចំពោះខ្ញុំយក Wave វាគុណភាពវាល្អជាងតែបើអ្នក free គឺ download បានទេ Wave ហ្នឹងគឺ download បានតែ MC ទេអញ្ចឹងមានតែប៉ុណ្ណឹងអូមួយទៀតចង់បង្កើតខ្មែរគឺក៏បានដូចគ្នាយើងចូល chat GPT ដែរមកយើងគ្រាន់តែចូល new មកយើងវាយពាក្យវាយអក្សរខ្មែរមកសូមជួយរកចំដងជើងឲ្យខ្ញុំចំនួន10នោះ enter មកគឺ chat GPT នឹងរកចំណងជើងឲ្យយើង10ហើយយកដូចគ្នាយកទៅបង្កើត lyric បានដូចគ្នាជាអក្សរខ្មែរដូចគ្នាហើយឲ្យច្រៀងខ្មែរបានដូចគ្នាអញ្ចឹងវីដេអូបន្ទាប់ខ្ញុំនឹងធ្វើឲ្យមើលពីរបៀបបង្កើតចម្រៀងខ្មែរអរគុណបាយបាយ